និយាយ ទៅពេញ អ្នកណាគេ ខាងគេយកពួកយកយាយយកអីទៅពេញ ចា តែមិនដឹងយកប្រហែលអ្នកឯងយកទាំងអស់គ្នាក៏មិនដឹងតាមម្នាក់ឯណាម្នាក់អត់ត្រូវទេពេទ្យបើថាចាក់យក ចុះយាយ ចាំ គេ មកនិយាយ មកយាយ សួរ គេចាប់យាយនឹងទៅពេញហើយមកយាយអត់ទៅហ៎ ចាប់ទេណា ចុះមកយាយថាគេចាប់យាយណាទៅពេញហ៎ ថាបើសិនតែគេចាប់តែម្នាក់ អូ គេបើសិនជាម្នាក់អត់ទៅទេខ្ញុំចាំសួរដែរគេថាគេថាគេជិះឡានមកប្រាប់ហ៎ ចា អឺគេយកទៅរៀនអីណាអូមកជួហើយអអ៊ំគាត់ថាអូននឹងធ្វើកាច់យីថនណា អឺហើយមកចាចា អត់គេជឿទេចាអាក៏មានយកមកជួនឹងស៊ីសោះទិញ ស្អីហើយអត់ទៅទេ ហ៎ទេបើយើងគេឲ្យទៅពេញទៅម្នាក់ឯងខ្ញុំអត់ទៅទេ ចា តើមានដូចថាចៅឯងអញ្ចឹងអ្នកជួខ្ញុំទៅបានលើករួច ហើយទៅទៅពេញធ្វើអីមកយាយ ចាក់ឆ្នាំ ចាក់ថ្នាំ ហ្នឹងហើយឮគេនិយាយទេ អូ ឮក្នុងអាខ្សែនេះនិយាយទេ ចាលឺអាតាមព្រីហ្នឹងមែនហើយ ចាំមើលមើល មកយាយឈឺអី គេយកមកភ្ជួរមែនអត់ ចា ហើយឮសូរអ៊ំថាអាឯងឯងយកទៅរៀនទៅ មកធ្នាក់ហ៎ ភ្ជួរចាស់យីថន ធ្វើធ្នាក់មែន ហ្នឹងហើយឯងចង់កាច់យីថនណា អូ ត្រូវឲ្យឯងទិញមន់យកទៅនោះទៀត ហឹមអាទិញមន់យកទៅគុកហ្នឹងហ៎ ហ្នឹងហើយ ហឹមហើយមកយាយឈឺអីបានគេចង់ចាប់យាយទៅពេញចាក់ថ្នាំ ហ្នឹងអីគេនិយាយហ្នឹងមកប្រាប់ចាស់ឯងឲ្យដឹង អឺ ព្រោះសិនតែថាគេឲ្យទៅពេញតែឯងអត់ទៅទេ ចាចាឥឡូវបើខ្ញុំជូនទៅ ជូនទៅទៅ ជូនទៅហើយខ្ញុំអត់យកមកវិញទេណាទុកនៅពេញទេណា អេ អើ ទុកនៅពេញណាចេះ ចឹងអត់ទេមកវិញណា មកវិញណា អឺហើយមកយាយលឺពីណា លឺព្រីមិញនេះ ចាមានណាមានទៅពេ លឺ ញពីណា ក្នុងរ៉ាឌីយ៉ូមកយាយនេះ បាទ បានមកឃើញប្រហែលជាថ្ងៃគេយកបាយមកជូនមកយាយនោះប្រហែលជាជាគេសុំទៅរៀនអឺនាងនឹងក៏មិនដឹងឯងមិនដឹងណា បាទ អឺគេគេចង់ឲ្យដូចថាគេមានគេជូនអីអីដែរចំណែនហ្នឹងចាឯងដឹងហើយរឿងចំណែនហ្នឹងចំណែនយើងស៊ីអីមិនឲ្យយើងស៊ីអីមិនឲ្យហ្នឹងគេគេអត់មានអីទេណាអត់មានអ្នកណាយកទៅឲ្យទេ ហឹម យើងបានមានគេនិយាយជាមួយអ្នកយកបាយមកឲ្យយើងក៏អញ្ចឹងដែរគេប្រាប់ ប្រាប់ច្រើនណាស់ដឹងប្រាប់អីខ្ញុំដូចប្រាប់ឲ្យចៅឯងនិយាយថាកុំឲ្យតិចយកឈ្មោះយើងយកទៅសុំអីអីគេល្មមឯងហ្នឹងដូចចង់បានពេកណា